បាទសួស្តីជួបគ្នាម្ដងទៀតហើយមកលើ Channel BKH Media ថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញកលឺខ្លីអំពីរបៀបដំឡើងបន្ថយពលឺនៅលើកុងទ័រលបឿនរបស់យន្ត Fru 0409ហ្នឹងហើយអ្នកខ្លះក៏សួរថាតើកុងទ័រគាត់ខូចមែនទេនៅពេលដែលគាត់បើកបលទៅនៅពេលយប់គាត់បើកភ្លើងនមីឬក៏ភ្លើងមុខហ្នឹងហេតុអីបានជាកុងទ័ររបស់គាត់ហ្នឹងបាទនេះអត់ភ្លឺអញ្ចឹងនៅពេលថ្ងៃគាត់ភ្លឺធម្មតានៅពេលយប់គឺអត់ភ្លឺទេហេតុអីហើយអាហ្នឹងវាខូចមែនឬក៏មានបញ្ហាអ្វីអញ្ចឹងអានេះមិនមែនជាបញ្ហាទេគឺមកពីគាត់ប៉ះដៃចំកន្លែងបតុងហើយថាបតុងដំឡើងឬក៏បថយពន្លឺតែកុងទ័រហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបដំឡើងនិងបថយកុងទ័រហ្នឹងវិញនៅពេលថ្ងៃហ្នឹងគឺយើងឃើញពន្លឺវាធម្មតានៅពេលដែលយប់គាត់ជិះហ្នឹងគាត់ឃើញពន្លឺវាថយស្អាតឬក៏ងឹតតែម្ដងអញ្ចឹងហេតុអីហើយទៅសេរីកន្លែងណាបានអញ្ចឹងដើម្បីសេរីកន្លែងហ្នឹងបានគឺវាស្ថិតនៅលើកន្លែងដៃចង្កូតដែលយើងធ្វើកែសេរីកន្លែងនេះវាមានអីខូចទេបាទនេះនៅចិត្តដៃចង្កូតយើងនេះបាទនៅក្រោមនេះយើងនឹងឃើញបតុងមួយតម្លើងថយហ្នឹងដែលបងប្អូនអាចធ្វើការតម្លើងអញ្ចឹងទៅពេលថ្ងៃបងប្អូនតម្លើងថយមិនក៏ពន្លឺហ្នឹងវាអត់បាទនេះអត់ចុះដែរអត់ឡើងចុះក្រោមណែខ្ញុំពវលរហូតនេះបាទខ្ញុំមកបើឡើងលើចូលក្រុមនោះនឹងគឺពលឺនឹងវាអត់ធ្វើការចុះទេដោយសារយើងអត់បានទាន់បើកភ្លើងបើមិនតែខ្ញុំបើកនេះឥឡូវភ្លើងនេះឥឡូវខ្ញុំធ្វើការបើកភ្លើងនេះទៅភ្លើងធំីបាទនេះភ្លើងធំីអញ្ចឹងយើងឃើញថាពលឺនេះបាទនេះវាតឡើងនេះថយបាទថយរហូតដល់មើលលែងឃើញបាទឥឡូវយើងឃើញភ្លើងវិញបាទនេះភ្លឺភ្លឺនេះភ្លឺវិញបាទឥឡូវជាមួយខ្ញុំបន្ថយទៀតខ្ញុំបន្ថយទៀតបាទជុំកែគាត់ជីទៅគាត់នឹងភ្លឺដែរតែភ្លឺតិចមែនតើអញ្ចឹងខ្ញុំបន្ថយអញ្ចឹងថាគាត់ឆ្ងល់ហេតុអីកុំទៅគាត់អញ្ចឹងវា error អីជាមួយនឹងភ្លើងមុខមែនឬអញ្ចឹងមិនទៅមែនទេគឺជាការប៉ះពណ៌ប៉ះមិនន័យថាជាការប៉ះជាមួយនឹងការសេរីពន្លឺរបស់គាត់គាត់ជុំកែអាចយកកណាត់ជូតឡានរបស់គាត់ទៅវាធ្លាក់មកក្រោមឬគាត់ច្រឡំដៃចុចប្រវល់អានឹងលេងទៅគាត់ឆ្ងល់ហេតុអីឡានគាត់អញ្ចឹងគាត់អត់ដឹងគាត់ភ្លេចតែអញ្ចឹងគាត់សេរីអានឹងឡើងវិញមកគឺភ្លើងនឹងគឺឡើងលើភ្លឺវិញបានធម្មតាហើយនៅពេលដែលយើងប្រើ power ភ្លើងមុខឬក៏ប្រើប៊ូតុងភ្លើងធំីហ្នឹងនៅពេលដែលបើកចឹងទៅឥឡូវជុំការខ្ញុំសូមមកបើកភ្លើងធំីនេះបាទនេះភ្លើងធំីនេះតែហើយខ្ញុំបន្ថយនេះគឺស្អប់ងឹតមើលឃើញបាទនេះបើមិនខ្ញុំបើកពន្លឺឡើងវិញបាទនេះគឺមើលឃើញវិញនេះពន្លឺហ្នឹងបាទហ្នឹងឥឡូវខ្ញុំបន្ថយវិញមកបាទមើលឃើញទេអញ្ចឹងនៅពេលគាត់ជិះពេលយប់ទៅគាត់មើលលម្អៀងកុងទ័រគាត់ឃើញគាត់ថាឆ្ងល់ថាខូចតាប់ឡូគាត់ឬក៏មិនឬក៏តាប់ឡូហ្នឹងវា error ជាមួយនឹងភ្លើងមុខមិនឬក៏មិនអញ្ចឹងមិនអត់មានអីទេហើយនេះជា document ដែលខ្ញុំបានមកផងដែរដែលឈ្មោះពីរបៀបជ្រើសភ្លឺនេះអាចសមិនភ្លើងហ្នឹងបាទនេះ panel light control បាទដាក់យើងសេរីវាហ្នឹងនៅលើ region fruit 0409ហ្នឹងអញ្ចឹងអត់មានឯកសារទេហើយឯកសារហ្នឹងក៏មិនច្បាស់ដែរយើងអាចសេរីភ្លឺនឹងបានដោយមានបញ្ហាអ្វីបាទអញ្ចឹងសេរីភ្លឺនឹងទៅហើយចប់រីរាល់អីអញ្ចឹងពោះបងបងអ្នកគាត់បានសួរមកខ្ញុំហ្នឹងតើសេរីនឹងកន្លែងណាឥឡូវខ្ញុំប្រាប់ហើយខ្ញុំចិត្តដៃចង្កូតនឹងអរគុណមកណែដល់បានទស្សនាវីដេអូខ្ញុំអំពីរបៀបសេរីភ្លើង region fruit 0409ដែលភ្លើងតាប់ឡូហ្នឹងដែលនៅពេលដែលគាត់បើកភ្លើងមុខឬក៏ភ្លើងធំីហ្នឹងគាត់នឹងឃើញភ្លើងនឹងងឹតដែលមកពីមូលហេតុអ្វីគឺមូលហេតុថាគាត់សេរីភ្លើងនឹងចុះក្រោមសេរីពន្លឺវានឹងថយអញ្ចឹងក៏មានការភ័យបារម្ភអីគាត់នៅពវលតម្លើងពន្លឺវិញមកគឺវាភ្លឺបាត់ហើយអញ្ចឹងអរគុណបើមានកន្លែងណាកោះចូលសូមមេត្តាខន្តីទៅតោដល់ Channel B Kain Media ខ្ញុំផងហើយសូមជួយ Subscribe B Kain Media Channel ដើម្បីទទួលវីដេអូថ្មីៗបន្តទៀតនិងសូមជួយ Share ចំណេះដឹងនេះបន្តហើយសូមជូនពរសុខភាពល្អដល់អ្នកគ្នានិងការបើកបរទៅណាមកណាប្រកបដោយសុខសុវត្ថិភាពអរគុណជម្រាបលាបងប្អូន